ជំរាបសួរសួស្ដីបងអូនទាំងអស់គ្នាចាថ្ងៃនេះដែរគឺឃើញក៏ធន់ក៏ហមហើយមានម្សៅមានអីធ្វើស្អីហ្នឹងចាបងអូនចាមិនបាច់ឆ្ងល់ទេថ្ងៃនេះគឺម៉ារីនធ្វើនំដូណាតបងអូនហើយពី3ថ្ងៃពី3ថ្ងៃមុនគឺទៅមើលបងធ្វើនំដូណាតចាហើយខ្ញុំទៅនឹងក្រោយគេមិនបាននៅមើលគេលាយម្សៅលាយអីទេគឺទៅនឹងបានគេឃើញគេកាត់នំឲ្យគេដាក់ជីនគេដាក់ឲ្យឡើងខ្លះហើយដល់ពេលខ្ញុំពីអ្នកប្តីទៅក្រោយគេហើយឥឡូវនេះគឺបានប្តីខ្ញុំគាត់ចង់ធ្វើហើយគាត់ទៅទិញម្សៅទិញអីចឹងណាខ្ញុំអត់សូវដឹងជាភាសាអង់គ្លេសទេម្សៅគេអីចឹងទៅបងអូនចាគឺនំដូណាតហើយប្តីខ្ញុំមើលឲ្យខ្ញុំធ្វើចឹងថាបងអូនចាហើយពីអ្នកប្តីបងអូនឲ្យចង់ធ្វើហើយឥឡូវនេះធ្វើទៅប្តីចង់ញ៉ាំប្រពន្ធនេះចង់ចេះធ្វើហើយដល់ឥឡូវហ្នឹងចេះធ្វើទៅប្តីប្រាប់ដាក់ម្សៅប្រហែលដាក់ស្អីខ្លះបងអូនមិនដឹងស្អីខ្លះទេចេះដាក់ទៅឥឡូវលាយម្សៅឲ្យអស់គឺដាក់ទឹកដោះគោពងទាពងមាន់បងអូនចាហើយយើងដាក់ប៊ឺហងអីហងឥឡូវលាយច្រវាច់ចូលគ្នាបងអូនអើយធ្វើលើកទី1ទេបងអូនអើយមិនដឹងមិនម៉ាយនេះមិនដឹងថានឹងជោគជ័យដែរឬអត់នឹងនំដូណាតដឹងមើលតាម YouTube ទេបងអូនមិនមែនចេះនៅសុកចេះទេប្តីខ្ញុំមកមើលតាម YouTube ចារៀនធ្វើទៅប្តីខ្ញុំចង់ធ្វើញ៉ាំចឹងណាបងអូនហើយយើងចង់ចេះដែរធ្វើទៅឲ្យប្តីញ៉ាំហើយយើងបានចេះរហូតចឹងណាបងអូនពីអ្នកប្តីប្រពន្ធបងអូននៅសកម្មភាពប្រចាំថ្ងៃគឺអញ្ចឹងឯងរកអីប្លែកធ្វើហ្នឹងហើយប្តីខ្ញុំឥឡូវនេះគឺខ្ញុំលាយម្សៅហើយគឺខ្ញុំទុកសិនបងអូនប្រហែលទុកដូច1ម៉ោងហើយ2ម៉ោងនេះប្តីខ្ញុំប្រាប់ភ្លេចនេះហើយឥឡូវហ្នឹងគឺខ្ញុំចាប់ដើមច្រវាច់ហងវៃហងឲ្យវាសប់ចូលគ្នាបងអូនចាហើយឥឡូវនេះគឺខ្ញុំដាក់ព្រៀងខ្លាញ់ទៅព្រោះវាស្អិតដៃហើយយើងបានស្រវាច់វាហើយនឹងវាមកមុំហើយម្សៅនេះគឺខ្ញុំដាក់ម្ដុំចឹងប្តីខ្ញុំយកទៅដាក់ព្រោះអីយើងច្រវាច់ហើយគឺយើងយកទុកទៀតបងអូនឲ្យវាឡើងដូចនំត្នោតចឹងតែនេះផែដាក់ច្រើនម៉ោងបងអូនហើយឥឡូវនេះគឺលាយម្សៅមួយមុខទៀតបងអូនចា sorry ហើយខ្ញុំលាយម្សៅមួយមុខទៀតមិនដឹងម្សៅអីទេលាយពីធន់បងអូនចាហើយឥឡូវនេះចេះធ្វើទៅបងអូនអើយប្តីចង់ញ៉ាំប្រពន្ធនេះចង់ចេះធ្វើឥឡូវធ្វើទៅចេះខ្លួនឯងដែរហើយមិនដឹងឆ្ងាញ់មិនឆ្ងាញ់ដឹងធ្វើជោគជ័យមិនជោគជ័យទេបងអូនអើយពីអ្នកប្តីប្រពន្ធណាហើយបងអូនដែលចូលចិត្តមើលប្អូនតែងចូលចិត្តមើលប្អូនជួយ like និង comment សៀមម្នាក់មួយផងណាបងអូនចាមានអីទេសកម្មភាពប្រចាំថ្ងៃពីអ្នកប្តីប្រពន្ធខ្ញុំមកបងអូនចាប្តីដឹងខ្ញុំអបសបងអូនចានាំខ្ញុំធ្វើនេះធ្វើនោះចឹងណាព្រោះអីមិនដឹងធ្វើអីនៅតែផ្ទះចឹងហើយប្តីខ្ញុំចង់មកធ្វើការតែងតែឆែកនេះឆែកនោះខ្ញុំធ្វើចឹងទៅហើយសួរថាខ្ញុំធុញទេបងអូនអត់ធុញទេបងអូនចាគឺចង់ធ្វើដែរចង់ចេះហើយសកម្មភាពចាំថ្ងៃពីអ្នកប្តីប្រពន្ធខ្ញុំមានអីទេបងអូនអើយថតជាក់ស្ដែងការពិតចឹងណាមិនមែនចេះតែសម្ដែងអីទេចាគឺថតចាជូនពុកម៉ែបងប្អូនមើលសកម្មភាពប្រចាំថ្ងៃពីអ្នកប្តីខ្ញុំបាយជម្រាបលាសុខសប្បាយទាំងអស់